Paris Saint-Germain សម្លឹងឃើញកីឡាករនៅ Premier League ពីររូបក្នុងបញ្ជីកីឡាករគោដៅជំនួស Kylian Mbappe ប៉ុន្តែខ្សែប្រយុទ្ធ Marcus Rashford មិនស្ថិតនៅក្នុង radar ក្លឹបបារាំងនេះឡើយ។អេសជ្ជៈពើកំពុងគ្រត់តទួលយកធម្មបុលជាមួយគ្រត់ Mbappe នឹងចាក់ចេញពី PSG នាដំណាច់រដូវកាលនេះពេលកិច្ចសន្យារបស់គេជាមួយក្លឹបផុតសុពលភាព នីចុងខែមិថុនាក្រោយច່າຍពេលនៅទឹកដី Park the Prince អស់7រដូវកាលក្រោយចូលរួមក្លឹបនេះពី Monaco ខ្សែប្រយុទ្ធបារាំងត្រូវបានរំពឹងថានឹងចូលរួមក្លឹប Real Madrid ខណៈដែល PSG កំពុងព្យាយាមក្នុងការនាំយកកីឡាករមកចំនួនដែលពេលដែរអាចឲ្យលេខ7របស់ពួកគេចាក់ចេញនីដំណាច់រដូវកាលនេះ Rashford មានការភ្ជាប់ទៅនឹងក្លឹបដែលមានមូលដ្ឋានក្នុងរដ្ឋធានីប្រទេសបារាំងតាំងពីរដូវកាលឆ្នាំ2022 ប៉ុន្តែអ្នកសារព័ត៌មានបាល់ទាត់ Julian Laurent បានទម្លាយដឹងថាក្លឹប Yebarang កំណត់កោដៅនាំយកកីឡាករកំពុងលេខធ្លោនៅព្រីមលីក2រូបប៉ុន្តែមិនមែនជាខ្សែប្រយុទ្ធរបស់ក្រុមវិស័យក្រហមនោះទេលោក Laurent បានប្រាប់ Talk Sport ថានាខណៈនេះ Rasport មិនស្ថិតក្នុងបញ្ជីចុងក្រោយរបស់ PSG ទេពួកគេមានកម្រងមួយក្នុងករណីដែល Mbappe ចាក់ចែង អ្នកសារព័ត៌មានរូបនេះបន្តថា PSG សម្លឹងឃើញកីឡាករនៅ Premier League ពីររូបគឺ Bruno Guimaraes របស់ក្លឹប Newcastle United និង Bernardo Silva របស់ Manchester City រួមជាមួយនឹងខ្សែប្រយុទ្ធនៅ Serie A Rafael Leao របស់ក្លឹប AC Milan និង Victor Osimhen របស់ Napoli លោក Lawrence ទម្លាយថាការភ្ជាប់រវាង PSG និង Rashford កន្លងមកដោយសារតែតំណែងតំណងដ៏ល្អរបស់ខ្សែប្រយុទ្ធអង់គ្លេសរូបនេះជាមួយ Mbappe ហើយ Mbappe ចង់បានរုပ်គេមកចាប់ដៃគូនៅតំបន់ប្រយុទ្ធទោះមិនអាចបន្តរួមរស់ជាមួយ PSG ក្រៅតែពីរដូវកាលនេះ Mbappe បានបង្ហាញការបដិញ្ញាចិត្តប្រឹងប្រែងធ្វើឲ្យបានល្អបំផុតសម្រាប់ Pavard ដែលគេនឹកសល់ជាមួយក្លឹបបារាំងហើយគេបានជួមចំណែក រក្រុមក្របបាល់បញ្ចោទី3ក្របក្នុងចំនួនទាំង2ជើងនៃវគ្គ16ក្រុមចុងក្រោយ Champions League ទល់ Real Sociedad ដែលនាំឲ្យ PSG ឡើងទៅកាន់វគ្គបន្តអេស្ទិជពើកម្លាំងគ្រត់ទទួលយកធម្មបុលជា1គ្រត់ LMSport ដើម្បីកីឡា